ក្លឹបបាល់ទាត់ធំៗចំនួន 2នៅក្នុងប្រទេសអង់គ្លេសត្រៀមប្រជែងគ្នាចុះហត្ថលេខានាំយកកីឡាករខ្សែប្រយុទ្ធ អូស្មាន ដេមបេឡេ នៅរដូវក្តៅខាងមុខនេះ កីឡាករខ្សែប្រយុទ្ធអូស្មាន់ដេមបេឡេរបស់ក្លឹបបាតតនាមមានបុនអេស៊ីបាសេឡូណាហាកំពុងមានភាពស្រពិចស្រពិលជាមួយនឹងអនាគតរបស់គេនិងក្លឹបបាតតនាមមានបុនបើយោងតាមរបាយការណ៍ដែលបានចុះផ្សាយដោយគេហទំព័រ Sport បានឲ្យដឹងថាថ្នាក់លើរបស់ក្លឹបបាសេឡូណាហាក់ចង់លុចចេញកីឡាករអូស្មាន់ដេមបេឡេតែអ្នកចាត់ការក្រុមលោករ៉ូណាល់ដូ-កូម៉ែនជំនះចង់ទុកកីឡាករសិទ្ធិបារាំងនៅទឹកដីខេមនោះបន្តទៀតសិន ខណៈដែលបច្ចុប្បន្ននេះកងត្រារវាងកីឡាករនិងក្លឹបកូនសោពេលប្រមាណត្រឹមតែមួយឆ្នាំទៀតតែប៉ុណ្ណោះបែបនេះមានន័យថាប្រសិនបើកីឡាករអូស្មាន់ដេមបេឡេមិនយល់ព្រមក្នុងការបន្តកងត្រាថ្មីជាមួយនឹងក្លឹបម្ចាស់ដីខេមនោះនោះក្លឹបអាចនឹងប្រកាសលក់គេចេញដើម្បីទទួលបាននៅថវិកាខ្លះមកវិញស្របពេលដែលវាត្រូវបានគេជឿជាក់ថាក្លឹបបាត់តោតៅឃ្យូឆែលស៊ីកំពុងតែព្យាយាមឃ្លាំមើលស្ថានភាពរបស់ដេមបេឡេដើម្បីបញ្ចុះប
នេះក្នុងការប្រជែងគ្នាចុះហត្ថលេខាទៅលើកីឡាករសិទ្ធិបារាំងខាងលើក៏ព្រោះការពីរដូវកាលមុនក្រុមបាល់ទាត់3សាយក្រហម Manchester United មិនតែនឹងអាចនាំយកកីឡាករ Ousmane Dembele មកឈរនៅឯទឹកដី Old Trafford ទៅហើយរីឯប្រាក់ឈ្នួលក៏និយាយទៅរឿងគ្នាថាទៀតតែមិនដឹងអំពីមូលហេតុអ្វីទើបធ្វើឲ្យកីឡាករ Ousmane Dembele សុខចិត្តបោះបង់ឱកាសក្នុងការមកលេងនៅប្រទេសអង់គ្លេសទៅវិញដូច្នេះប្រសិនបើក្រុមបាល់ទាត់អ្នកមានបុណ្យ AC Barcelona ប្រកាសលក់កីឡាករ Ousmane Dembele នោះគឺបងវឹកលោក Ole Gunnar Solskjaer ច្បាស់ជាឆ្លៀតឱកាសម្ដងទៀតក្នុងការនាំយកកីឡាករសញ្ជាតិបារាំងរូបនេះមកចូលរួមនៅក្នុងក្រុមរបស់គាត់ឲ្យខានតែបានជាជាមិនខានអេម៉ូសិនផ្លូវការក្រុមបាល់ទាត់បាយេនម៉ឺនិចបានប្រកាសអំពីការចាក់ចេញរបស់កីឡាករឆ្នាំមួយរូបទៀតហើយនៅល្ងាចថ្ងៃប្រហោះកន្លងទៅនេះក្រុមបាល់ទាត់មកពីប្រទេសអាឡឺម៉ង់នោះគឺក្រុមបាល់ទាត់បាយេនម៉ឺនិចបានបញ្ជាក់ជាផ្លូវការឲ្យថានៅបញ្ចប់រដូវកាលឆ្នាំ 2020-2021 នេះក្លឹបនឹងចែកផ្លូវគ្នាជាមួយកីឡាករខ្សែកាពីឆ្នាំជារ៉ុមបូថេងក្រោយពីកុងត្រារបស់គេត្រូវអសុពលភាពត្រឹមចុងខែមិថុនានិងគ្មានការបន្តកុងត្រាថ្មីនោះទេបរិវ័យ32ឆ្នាំដែលលេងនៅតំណែងខ្សែការពារកណ្ដាលបានចាយពេលជាមួយក្រុមបាល់ទាត់បាយេននិចអស់រយៈពេល70ឆ្នាំមកហើយដែលបានបង្ហាញខ្លួនចំនួន355ប្រកួតឬបានក្របបាល់10គ្រាប់និងអាស៊ីបាន25លើកថ្លែងប្រាប់ពីប្រធានគ្រប់គ្រងផ្នែកកីឡាលោកហាសាន់សាលីហាមេឌីកបាននិយាយប្រាប់ទៅកាន់ទូរទស្សន៍ Sky Sport ថានេះជាការសម្រេចចិត្តរវាងគណៈគ្រប់គ្រងរបស់ក្លឹបនិងអ្នកចាត់ការហើយខ្ញុំក៏បានបញ្យល់អំពីមូលហេតុទៅកាន់ជារ៉ូបូតថេងហើយគេក៏បានយល់ហើយផងដែរគូរលផនេថាននេះគឺជាការបាត់បង់ខ្សែការពារមួយរូបទៀតហើយបន្ទាប់ពីកីឡាករ David Alaba ខណៈដែលដំណឹងផ្លូវការនៃការនាំយកអ្នកថ្មីក្រុមបាល់ទាត់បាយេននិចទើបតែប្រកាសជំនឹងការនាំយកកីឡាករខ្សែការពារដែលជិតជូប៉ាមេកាណូពីក្លឹបបាល់ទាត់អូប៊ីលីបស៊ីកម្នាក់តែប៉ុណ្ណោះអេម៉ូសិនក្រុមបាល់ទាត់បីសាច់ក្រហម Manchester United រំពឹងខ្ពស់ក្នុងការឡើងទៅកាន់វគ្គពាក់កណ្ដាលប្រាច់ប្រពៃរង្វាន់ UEFA Europa League ក្រោយឈ្នះក្រៅដីនៅជើងទី1ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានបោះជំហានទៅមុខក្នុងការឈានទៅកាន់វគ្គពាក់កណ្ដាលប្រាច់ប្រតក្រោយទទួលបានជ័យជំនះនៅក្នុងលទ្ធផល 2-0 ក្នុងការប្រកួតទៅនឹងក្រុមបាល់ទាត់ Granada នៅជើងទី1វគ្គ8ក្រុមចុងក្រោយពីរង្វាន់ UEFA Europa Leagueកីឡាករខ្សែប្រយុទ្ធម៉ាកូរ៉ាហ្វូតរបានក្របបាល់នាំមុខស្អើក្រុមរបស់គ្រូបង្វឹកលោកអូឡេគីណេសូខ្ជាក្រោយទទួលបានបាល់វែងដែលបញ្ជូនដោយកីឡាករខ្សែការពារវិចទិលលេដេឡូហើយបានសុទ្ធបាល់ផុតដៃអ្នកចាំទីកីឡាកររ៉ៃស៊ីវ៉ាក្រុមបាល់ទៅបីសាច់ក្រហម Manchester United បានបន្តការរបានក្របបាល់នាំមុខដោយកីឡាករខ្សែបំរើ Bruno Fernandes ដោយការសុទ្ធបាល់ពេលនឹងទីបានសម្រេចក្រោយពេលដែលកីឡាករ Jan Bryce បានបង្កកំហុសទៅលើកីឡាករសញ្ជាតិប៉ុកទីកានេះនៅក្នុងប្រអប់គ្រោះថ្នាក់នៅជើងទី2ការប្រកួតនឹងធ្វើឡើងនៅឯទឹកដី Old Trafford នាសប្តាហ៍ក្រោយដោយអ្នកនៅឈ្នះនៅក្នុងលទ្ធផលសរុបនឹងឡើងទៅកាន់វគ្គប្រកដាប្រៃព្រាត់ដែលត្រូវជួបរវាងក្រុមបាត់តតអាហ្សាក់ឬក្រុមបាត់តត AF Roma Emotion
ក្រុមបាល់ទាត់នៃមានបុនអេស៊ីបាសឡាអានស្ទាក់ស្ទើរចំពោះកីឡាករគោដៅម្នាក់ក្រោយឃើញជំរងលេងរបស់គេលេងទៅនឹងក្រុមបាល់ទាត់អេរីម៉ាឌ្រីដកីឡាករខ្សែបម្រើចុចឈ្នះអូវ៉ាឆ្នាដាំរបស់ក្លឹបបាល់ទាត់ហុងក្រហមលីវើពូលមានការផ្សារភ្ជាប់ជាមួយក្លឹបបាល់ទាត់បាសេឡូណាប៉ុន្តែការបង្ហាញជំរងលេងរបស់គេទៅនឹងក្រុមបាល់ទាត់អេរីម៉ាឌ្រីដនៅក្នុងការប្រកួតជើងទី1ពានរង្វាន់ UEFA Champions League កាលពីគីឡូទៅនេះអាចនឹងធ្វើឲ្យក្លឹបបាល់ទាត់កាតាឡានត្រូវកើតសាជីថ្មីផងដែរកីឡាករខ្សែបម្រើវ័យ30ឆ្នាំនឹងត្រូវផុតកងត្រាជាមួយនឹងក្រុមបាល់ទាត់ហុងក្រហមលីវើពូលនៅរដូវក្តៅខែមកនេះហើយអាចនឹងផ្លាស់ទៅកាន់ត្រុំថ្មីមានការរាយការណ៍ថាកីឡាករសញ្ជាតិហូឡង់រំនេះមានការប្រំពៃរួចរាល់ហើយជាមួយប្រធានក្លឹបបាសេឡូណាលោកជុនឡាប៉តាដើម្បីផ្ទេមកចូលរួមជាមួយក្លឹបបាតតបាសេឡូណានេះពេលដែលគេខ្លាចជាកីឡាករដែលគ្មានតម្លៃផ្ទេនៅខែកក្កដាខាងមុខការលេងរបស់កីឡាករខ្សែបម្រើជិះឈ្នះអូវ៉ាឆ្នាដាំជួយរួមគឺមិនអន់ពេកនោះទេប៉ុន្តែក្លឹបបាតតនេះមានបនចង់ឃើញគេលេងប្រហាក់ប្រហែលទៅនឹងកីឡាករនៅតំបន់បម្រើរបស់ក្រុមបាតតអេរីម៉ាឌ្រីដទូជាអ្នកដីគេមិនអាចជួយស្រោចស្រង់ក្រុមបាល់ទាត់ហុងក្រហមលីវើពូលពីការប្រកួតដែលបរាជ័យទៅនឹងក្រុមជើងឯតំបន់អឺរ៉ុបដើម្បីសម័យកាលនៃជើងទី1វគ្គ8ក្រុមចុងក្រោយឆាំប៊ីយ៉ូលីកដែលធ្វើឲ្យក្រុមបាល់ទាត់នេះមានបុណ្យ AC បាសេឡូណាហើយមានការស្ទាក់ស្ទើរក្នុងការនាំយករូបគេមកចូលរួមនៅក្នុងក្រុមផងដែរអេម៉ូសិននៅពេលដែលឲ្យជ្រើសរើសយកមួយរវាងតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូនិងលីអូណែលមេស៊ីស្តេចលូប៊ុនយូសិនបតបានបង្ហាញចម្លើយបែបនេះផ្លែតនៅក្នុងបទសម្ភាសន៍កន្លងទៅនេះកំពូលអ្នករត់ប្រណាំងយូសិនបតបានធ្វើការបង្ហាញអំពីទស្សនៈរបស់ខ្លួននៅពេលដែលត្រូវបានគេស្នើសុំឲ្យជ្រើសរើសយកមួយរវាងកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូនិងលីអូណែលមេស៊ីក្នុងនាមជាកីឡាករបាល់ទាត់ដែលល្បីបំផុតគ្រប់ពេលវេលាជាសៃម្ចាស់មេដាយអូឡាំពិក8សម័យកាលរូបនេះគឺជាអ្នកគាំទ្របាល់ទាត់ដ៏ងប់ងល់ម្នាក់ហើយគេថែមទាំងបានព្យាយាមចូលប្រឡូកនៅក្នុងអាជីពនេះផងដែរមុនពេលដែលសម្រេចចិត្តចូលនិវត្តន៍យ៉ាងណាមិញដល់និយាយទៅកាន់ La Gazzetta dello Sport លោក Usain Bolt បាននិយាយថាសម្រាប់ខ្ញុំវាគឺជាសំណួរដ៏ពិបាកពីព្រោះខ្ញុំជាអ្នកគាំទ្រកីឡាករសញ្ជាតិអាហ្សង់ទីនប៉ុន្តែខ្ញុំក៏ជាអ្នកគាំទ្ររបស់តារាឆ្នាំ Cristiano Ronaldo និងបីសាច់ក្រហម Manchester United ផងដែរលោកបានបន្ថែមទៀតថាខ្ញុំគិតថាគ្រីស្ទីណូរ៉ូណាល់ដូមានអ្វីផ្សេងទៀតដែលលីអូណែលមេស៊ីមិនមានព្រោះគាត់បានបង្ហាញអំពីតម្លៃរបស់គាត់នៅឯអ៊ីតាលីអេស្ប៉ាញនិងនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកក្នុងករណីនេះខ្ញុំឡើយរបស់ខ្ញុំគឺគ្រីស្ទីណូរ៉ូណាល់ដូគឺជាកីឡាករដែលល្អគ្រប់ពេលវេលាបាទនេះគឺជាការលើកឡើងរបស់កម្ពុជាអ្នករត់ល្បឿនយូសិនបតដែលបានលើកឡើងថាកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូគឺជាកីឡាករដែលល្អគ្រប់ពេលវេលាសម្រាប់ការលេងផងដែរសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទបរិមានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមប្រិយមិត្តបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានផងដែរជាចុងក្រោយសូមបងប្អូនកុំភ្លេចចុចនៅលើពាក្យ Subscribe ក៏ដូចជាដែលកណ្ដឹងដើម្បីទទួលបាននៅវីដេអូអត្ថបទបរិមានកីឡាថ្មីថ្មីជាបន្តទៀតអំពី Channel YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ